គម្រោងស្ពានឆ្លងកាត់ទន្លេមេគង្គនៅខេត្តក្រចេះនិងផ្លូវតបជាប់សម្រាប់បានជាង 41% ហើយគិតត្រឹមចុងខែមិថុនាឆ្នាំ2024យោងតាម Facebook ផ្លូវការរបស់សម្ដេចថាបតីហ៊ុនម៉ាណែតនៅថ្ងៃទី30មិថុនាគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនៅខេត្តក្រចេះនិងផ្លូវតបជាប់ប្រវែងសរុប33គីឡូនិង459ម៉ែត្រសម្រាប់បាន41កណ្ដកសញ្ញា 81% ហើយសម្ដេចថាបតីបានសរសេរទៀតថានៅគម្រោងនេះគ្រោងបញ្ចប់ការសាងសង់ឲ្យបានមុននៅខែកញ្ញាឆ្នាំ2024សម្ដេចថាបតីបានសរសេរបន្តទៀតថាផ្លូវនឹងស្ពានគឺជាសាយឈាមនៃសេដ្ឋកិច្ចនិងជាអតិភិបកលិសទី2ក្នុងចំណោមអតិភិបកលិសទាំង5មនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យានៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1កិច្ចការអតិភិបទី2នៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី2គឺជាការលើកកម្ពស់ការតបជាប់និងការបង្កើនប្រសិទ្ធភាពនៃវិស័យដឹកជញ្ជូនដែលមានគោលដៅយុទ្ធសាស្ត្រផ្ដោតលើការបន្តកសាងនិងពង្រឹងមូលដ្ឋានគ្រឹះតាមរយៈការបង្កើនប្រសិទ្ធភាពហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងនិងការកសាងព្រមទាំងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថ្មីៗ